គាថាធម្មបទយមកវៈទី1រឿងធម្មកឧបាសកព្រះបរមសាស្តាព្រះអង្គបានប្រពធម្មកឧបាសកដែលជាអ្នកមានកល្យាណធម៌នៅពេលដែលធម្មកឧបាសកនោះឈឺទៀបនឹងធ្វើមរណកាលទៅហើយនោះគាត់ក៏បានប្រើនៅកូនប្រុសស្រីរបស់គាត់ដើម្បីទៅនិមន្តព្រះសង្ឃមកសូត្រនៅសតិប្បដ្ឋានសូត្រឲ្យគាត់បានស្ដាប់ពេលដែលព្រះសង្ឃកំពុងតែសូត្រនៅសតិប្បដ្ឋានសូត្រនោះធម្មកឧបាសកបានឃើញនៅទេវរតជាច្រើនដែលពពួកទេវតានាំយកមកចាំទទួលដំណើរគាត់យកទៅកាន់ទេវលោកពួកទេវតាក៏បានអញ្ជើញគាត់ឲ្យទៅកើតនៅក្នុងឋានទេវលោកធម្មកឧបាសកបាននិយាយអង្វរករនឹងពួកទេវតាថាឈប់ចាំសិនឈប់ចាំសិនព្រោះគាត់ប្រាថ្នាដើម្បីនឹងស្ដាប់នៅពធដែលព្រះសង្ឃកំពុងតែសូត្រឲ្យបានចប់ហើយចាំទៅជាមួយពួកទេវតាពួកភិក្ខុទាំងឡាយបានឮនៅធម្មកឧបាសកនិយាយថាឈប់ចាំសិនឈប់ចាំសិនដូច្នេះក៏ឈប់សូត្រធម៌ហើយចម្រើនពោលាត្រឡប់ទៅកាន់វត្តវិញនៅពេលដែលភិក្ខុទាំងឡាយបាននិមន្តត្រឡប់ទៅកាន់វត្តវិញអស់ហើយធម្មកឧបាសកមានស្មារតីដឹងខ្លួនឡើងវិញមិនឃើញនៅភិក្ខុសង្ឃក៏សួរកូនប្រុសស្រីថាតើព្រះសង្ឃនិមន្តទៅទីណាបាត់អស់ហើយកូនប្រុសស្រីបានប្រាប់ថាព្រះសង្ឃបាននិមន្តទៅវត្តវិញហើយព្រោះលោកឪពុកបាននិយាយថាឲ្យលោកឈប់សូត្រធម៌សិនធម្មកឧបាសកក៏បានភ្ញាក់ខ្លួនព្រឺតនិយាយទៅកាន់កូនថាពុទ្ធោអើយឪពុកមិនបាននិយាយឲ្យលោកឈប់សូត្រធម៌ពីកាលណាឪពុកនិយាយជាមួយនឹងពួកទេវតាដែលចុះមកដើម្បីនាំយកឪពុកទៅកើតនៅឋានទេវលោកនោះទេតើទោះជាធម្មកឧបាសកខំបញ្យល់ប្រាប់នៅរឿងពិតនោះឲ្យកូនប្រុសស្រីបានយល់យ៉ាងណាក៏ដោយក៏កូនមិនជឿដែរធម្មកឧបាសកបានប្រាប់ឲ្យកូនយកនៅកម្រងផ្កាបោះឡើងទៅលើអាកាសវេហាហើយបានអធិដ្ឋានឲ្យកម្រងផ្កានោះអណ្ដែតជាប់នឹងជន្ទល់ទេវរតដែលពពួកទេវតានាំយកមកអំពីឋានតុសិតទេវលោកពួកមនុស្សឯទៀតមើលឃើញតែកម្រងផ្កាមិនឃើញនៅទេវរតទេភិក្ខុទាំងឡាយលុះនិមន្តមកដល់វត្តវិញហើយបានចូលទៅក្រាបបង្គំទូលព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនធម្មកឧបាសកពេលដែលខ្ញុំប្រកាសរណាទាំងឡាយកំពុងសូត្រនៅសតិប្បដ្ឋានសូត្រនោះគាត់បាននិយាយប្រាប់ឲ្យខ្ញុំប្រកាសរណាទាំងឡាយឈប់សូត្រនៅសតិប្បដ្ឋានសូត្រព្រះសាស្តាព្រះអង្គទ្រង់ត្រាស់បញ្យល់នៅរឿងធម្មកឧបាសកនោះឲ្យភិក្ខុទាំងឡាយបានយល់ច្បាស់ហើយព្រះអង្គទ្រង់ត្រាស់នៅព្រះគាថានេះថាឥទ្ធិមោទតិពេចៈមោទតិកតបញ្ញោឧភយដ្ឋមោទតិសោមោទតិសោបមោទតិតិស្វាកម្មវិសិទ្ធិមត្តណោបុគ្គលអ្នកបានធ្វើនៅបុណ្យទុកហើយរមែងរីករាយនៅក្នុងលោកទាំងពីរគឺរីករាយនៅក្នុងលោកនេះផងរីករាយនៅក្នុងលោកខាងមុខផងបុគ្គលនោះរមែងរីករាយស្រស់ស្រាយព្រោះបានឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនសូមអនុមោទនា